រៀបចំចុះទឹកមានតែមានផ្កាថ្មហ្នឹងបាទក៏ដូចកងកាត់ថ្មបាទសួស្តីបងប្អូនថ្ងៃនេះអាកាសធាតុល្អខ្ញុំបានមកធ្វើការមុជទឹកមានន័យថាScuba diving នៅឆ្នេរឋានសួគ៌ការរងការថ្មស្អាតស្អាត